ប្រធានាធិបតីបានចូលក្នុងរថយន្តប៉ុន្តែគាត់ត្រូវបានក្រុមឧក្រិដ្ឋជនភ្ជង់គាត់នៅក្នុងឡានរួចទៅហើយគាត់ចុចកុងតាក់ហើយអេក្រង់ទូទួលចោះយឺតយឺតអង្គរក្សស្រីបានចាប់ផ្ដើមសកម្មភាពហើយប្រធានាធិបតីបានចូលរួមនៅក្នុងការប្រយុទ្ធធម្មពលវាយប្រហារពីទ្វារទំនើបជាមួយនឹងឧបករណ៍ឯកទេសអង្គរក្សស្រីបានប្រើ tablet ដើម្បីវាយឧក្រិដ្ឋជនហើយទាត់ចេញពីរថយន្តក្រុមឧក្រិដ្ឋជនប្រើរ៉ុកកែតដើម្បីបាញ់សម្ដៅទៅកាន់ប្រធានាធិបតីដែលកំពុងតែបិទកញ្ចក់ឡាន The Beast ឧក្រិដ្ឋជនបានបដូរគោលដៅដោយបាញ់ទៅសម្បកកង់វិញសំណាងល្អអ្នកបើកឡានបានជន់ហ្វ្រាំងទាន់ពេលវេលាដោយកិច្ចពីការវាយប្រហារនេះរថយន្តប៉ូលីសបានមកដល់ដើម្បីផ្ដល់ការការពារប៉ុន្តែចៃដន្យប៉ូលីសក៏បានបិទផ្លូវរត់គេចខ្លួនផងដែរពួកគេបានត្រឡប់ទៅផ្លូវមួយវិញទៀតប្រធានាធិបតីបានចុចប៊ូតុងបញ្ចេញផ្សែងចេញពីក្រោមរថយន្តដោយជោគជ័យដែលបានបិទបាំងផ្លូវមិនឲ្យសត្រូវមើលឃើញពីក្រោយដែលផ្លូវបំបែកអ្នកបើកបរបានបើកបរយ៉ាងប៉ិនប្រសប់តាមរថយន្តឧក្រិដ្ឋជនមិនអាចបត់ទាន់ពេលវេលាក៏ធ្លាក់ចុះចូលក្នុងចំណោទទាហានមួយក្រុមនៅក្នុងតំបន់ក៏បានលើកនៅអាវុធដើម្បីការពារប្រធានាធិបតីប៉ុន្តែក្រុមឧក្រិដ្ឋជននៅតែបន្តបាញ់រ៉ុកែតមកលើពួកគេសំណាងល្អអ្នកបើកបរបានរត់គេចពីការវាយប្រហារយ៉ាងលឿនក្រុមឧក្រិដ្ឋជនបានភៀសខ្លួនដោយការភ័យសន់ស្លោបន្ទាប់ពីបេសកកម្មរបស់ពួកគេបរាជ័យចំណែកឯប្រធានាធិបតីបានរត់គេចខ្លួនដោយគ្មានគ្រោះថ្នាក់អ្វីនោះទេនៅក្នុងសន្និសីទសារព័ត៌មានប្រធានាធិបតីបានបរិហារនៅសកម្មភាពហិង្សារបស់ភេរវករពេលបន្ទាប់ប្រធានាធិបតីបានឡើងជិះយន្តហោះ Air Force One ចំពេលដែលមានការអបអរសាទរពីហ្វូងមនុស្សជាច្រើនប្រធានាធិបតីបានធ្វើដំណើរទៅកាន់គោលដៅបន្ទាប់ប្រធានាធិបតីបានសន្ទនាគ្នាយ៉ាងរីករាយនៅច្រករបៀងយន្តហោះនៅពេលនោះឃាតករបានទាញកាំបិតអង្គរក្សស្ទុះចូលពីខាងក្រោយជួយសង្គ្រោះបុរសទាំងពីរខណៈពេលនោះគឺយន្តហោះត្រូវបានសត្រូវបានបាញ់មីស៊ីលរាប់មិនអស់យន្តហោះ Air Force One រងការខូចខាតជាច្រើនកន្លែងបន្ទាប់ពីរងការវាយប្រហារដោយមីស៊ីលម្ដងហើយម្ដងទៀតចំណែកកាប៊ីនចាប់ផ្ដើមញ័រយ៉ាងខ្លាំងប្រធានាធិបតីបានចូលក្នុងរថយន្តប៉ុន្តែគាត់ត្រូវបានក្រុមឧក្រិដ្ឋជនភ្ជង់គាត់នៅក្នុងឡានរួចទៅហើយគាត់ចុចកុងតាក់ហើយអេក្រង់ទូទួលចោះយឺតយឺតអង្គរក្សស្រីបានចាប់ផ្ដើមសកម្មភាពហើយប្រធានាធិបតីបានចូលរួមនៅក្នុងការប្រយុទ្ធធម្មពលវាយប្រហារពីទ្វារទំនើបជាមួយនឹងឧបករណ៍ឯកទេសអង្គរក្សស្រីបានប្រើ tablet ដើម្បីវាយឧក្រិដ្ឋជនហើយទាត់ចេញពីរថយន្តក្រុមឧក្រិដ្ឋជនប្រើរ៉ុកកែតដើម្បីបាញ់សម្ដៅទៅកាន់ប្រធានាធិបតីដែលកំពុងតែបិទកញ្ចក់ឡាន The Beast ឧក្រិដ្ឋជនបានបដូរគោលដៅដោយបាញ់ទៅសម្បកកង់វិញសំណាងល្អអ្នកបើកឡានបានជន់ហ្វ្រាំងទាន់ពេលវេលាដោយកិច្ចពីការវាយប្រហារនេះរថយន្តប៉ូលីសបានមកដល់ដើម្បីផ្ដល់ការការពារប៉ុន្តែចៃដន្យប៉ូលីសក៏បានបិទផ្លូវរត់គេចខ្លួនផងដែរពួកគេបានត្រឡប់ទៅផ្លូវមួយវិញទៀតប្រធានាធិបតីបានចុចប៊ូតុងបញ្ចេញផ្សែងចេញពីក្រោមរថយន្តដោយជោគជ័យដែលបានបិទបាំងផ្លូវមិនឲ្យសត្រូវមើលឃើញពីក្រោយដែលផ្លូវបំបែកអ្នកបើកបរបានបើកបរយ៉ាងប៉ិនប្រសប់តាមរថយន្តឧក្រិដ្ឋជនមិនអាចបត់ទាន់ពេលវេលាក៏ធ្លាក់ចុះចូលក្នុងចំណោទទាហានមួយក្រុមនៅក្នុងតំបន់ក៏បានលើកនៅអាវុធដើម្បីការពារប្រធានាធិបតីប៉ុន្តែក្រុមឧក្រិដ្ឋជននៅតែបន្តបាញ់រ៉ុកែតមកលើពួកគេសំណាងល្អអ្នកបើកបរបានរត់គេចពីការវាយប្រហារយ៉ាងលឿនក្រុមឧក្រិដ្ឋជនបានភៀសខ្លួនដោយការភ័យសន់ស្លោបន្ទាប់ពីបេសកកម្មរបស់ពួកគេបរាជ័យចំណែកឯប្រធានាធិបតីបានរត់គេចខ្លួនដោយគ្មានគ្រោះថ្នាក់អ្វីនោះទេនៅក្នុងសន្និសីទសារព័ត៌មានប្រធានាធិបតីបានបរិហារនៅសកម្មភាពហិង្សារបស់ភេរវករពេលបន្ទាប់ប្រធានាធិបតីបានឡើងជិះយន្តហោះ Air Force One ចំពេលដែលមានការអបអរសាទរពីហ្វូងមនុស្សជាច្រើនប្រធានាធិបតីបានធ្វើដំណើរទៅកាន់គោលដៅបន្ទាប់ប្រធានាធិបតីបានសន្ទនាគ្នាយ៉ាងរីករាយនៅច្រករបៀងយន្តហោះនៅពេលនោះឃាតករបានទាញកាំបិតអង្គរក្សស្ទុះចូលពីខាងក្រោយជួយសង្គ្រោះបុរសទាំងពីរខណៈពេលនោះគឺយន្តហោះត្រូវបានសត្រូវបានបាញ់មីស៊ីលរាប់មិនអស់យន្តហោះ Air Force One រងការខូចខាតជាច្រើនកន្លែងបន្ទាប់ពីរងការវាយប្រហារដោយមីស៊ីលម្ដងហើយម្ដងទៀតចំណែកកាប៊ីនចាប់ផ្ដើមញ័រយ៉ាងខ្លាំង។